បាទសូមស្វាគមន៍និងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទថ្ងៃនេះខ្ញុំនឹងបកស្រាយនៅចម្ងល់បងប្រុសពីវិញ្ញាណដែលគាត់ Messenger មកសួរខ្ញុំថាតើរយន្ត Fru ហ្នឹងមានបកខ្មៅខាងក្រៅមួយនៅកន្លែងអ្នកបើកបរហ្នឹងគឺជាបកអ្វីបាទអញ្ចឹងសម្រាប់រយន្ត Fru 0409នៅពេលដែលមានប៊ូតុង GPS នៅខាងស្ដាំដៃនេះនៅពេលដែលបងប្អូនចុចទៅនឹងឃើញដូចនេះបាទអញ្ចឹងរាល់ប៊ូតុងដែលបងប្អូនចុចហ្នឹងចាំមកមានចម្ងល់ថាហ្នឹងគឺជាអ្វីនេះគឺជាការបង្ហាញ map GPS ដែល GPS ហ្នឹងគឺប្រើបានតែនៅសហរដ្ឋអាមេរិកនៅកាណាដាឬនៅតំបន់ផ្សេងផ្សេងណាដែលបាន register ជាមួយនឹង Toyota បើន័យថាទិញ license Toyota ដើម្បីមើលតើជាមួយនឹង map តើតើជាមួយនឹងប្រព័ន្ធផែនទីផ្លូវហ្នឹងបាទអញ្ចឹងដោយសារខ្មែរយើងហ្នឹងអត់ទាន់មាននៅការទិញឬក៏ចុះបញ្ជីជាមួយនឹងក្រុមហ៊ុន Toyota ដើម្បីប្រើផែនទីរបស់គេអញ្ចឹងយើងអត់មានទេបាទសម្រាប់ស្រុករបស់យើងហើយនេះគឺខ្ញុំសូមបង្ហាញនេះគឺជាប៊ូតុង3ដែលធ្វើការចុចទៅវានឹងបង្ហាញនូវព័ត៌មាននេះហៅថា GPS ដែលមានតកតងជាមួយតំបន់តកតងជាមួយអ្វីផ្សេងដែលគេធ្វើការនៅលើប៊ូតុងនេះបាទអញ្ចឹងខ្ញុំនឹងបង្ហាញអំពីបកខ្មៅមួយដែលជាបកបងប្អូនមានចម្ងល់ហ្នឹងបាទតែនៅក្រោមដៃចង្កូតអ្នកបើកហ្នឹងបាទនេះគឺជាដៃចង្កូតរបស់រយន្តហើយនេះគឺជាពុបអញ្ចឹងខ្ញុំសូមមកចុះមកដល់ខាងក្រោមនេះបាទអញ្ចឹងខាងក្រោមនេះគឺជាបកខ្មៅដែលបងប្អូនអ្នកគាត់មកសួរបាទនេះគឺជាបកអ្វីបាទអញ្ចឹងអ្នកខ្លះគាត់ដាក់ដឹងថាឡានរបស់គាត់មានបកហ្នឹងទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងប្រាប់អំពីបកនេះបាទបកនេះគឺជាបកមួយដែលបងប្អូនបើកមកបានដែលហៅថាបក DVD map បាទបកនេះគឺ DVD map សម្រាប់ upload រាល់ផ្លូវថ្នល់ថ្មីថ្មីរបស់ក្រុមហ៊ុន Toyota ដែលបាន register បើន័យថាបានចុះបញ្ជីជាមួយនឹងតំបន់ហ្នឹងបាទបើសិនជាតំបន់ប្រទេសហ្នឹងដែលបានចុះឈ្មោះបញ្ជីមានធ្វើការ update គាត់នឹង provide ជា DVD ដើម្បីធ្វើការដាក់ចូលទៅដើម្បី upload ចូលទៅកាន់បាទចូលទៅកាន់កន្លែងឡានយើងនេះដើម្បីបានជាមួយនឹងផែនទីថ្មីថ្មីបាទអញ្ចឹងហើយខ្ញុំសូមបង្ហាញនេះគឺជា box DVD សម្រាប់ធ្វើការ upload រាល់ប្រភេទផ្លូវខ្នល់ដែលមានធ្វើការចុះបញ្ជីជាមួយក្រុមហ៊ុន Toyota បើសិនជាអត់មានទេគឺអត់បានអាប់ដេតថ្មីថ្មីទេដូចប្រទេសខ្មែររបស់យើងចាក់ស្ដែងគឺអត់មានធ្វើការចុះបញ្ជីជាមួយនឹងក្រុមហ៊ុន Toyota ទេអញ្ចឹងយើងអត់បានប្រើផែនទីរបស់ខ្មែរយើងទេបាទអញ្ចឹងបកនេះបើសិនជាបងប្អូនចុចនេះមកបើសិនជាមាន DVD វានឹងលូតចេញបាទនេះបាទចេញមកហើយ DVD មួយនេះបាទដោយសារឡានរបស់ខ្ញុំនេះតាំងពីទិញមករហូតដល់ឥឡូវគឺ DVD នេះជាប់រហូតបើសិនបងប្អូនដកចេញក៏អត់មានបញ្ហាអ្វីដែរព្រោះថា DVD នេះគឺជា DVD មួយរបស់ប្រទេសគេបាទដែលមានថា DVD Navigator Map នឹងបាទនេះជា DVD Map នឹងបាទនៅតំបន់របស់គេដែលមានដែលគេបានចុះបញ្ជីនឹងនៅការទិញ DVD នឹងបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានចម្ងល់ថាតើ DVD នឹងគឺជា DVD ចាក់ចម្រៀងឬក៏ DVD អ្វីមិនមែនទេ DVD នេះគឺជា DVD មួយសម្រាប់ធ្វើការថា upload បើន័យថាធ្វើការបញ្ចូលរាល់ព័ត៌មាននៅលើផែនទីផ្លូវខ្នល់ទៅកាន់របស់រយន្ត Fru នឹងដោយផ្ទាល់បាទអញ្ចឹងមិនមែនសម្រាប់ធ្វើការចាក់ស្រាប់ចម្រៀងចាក់វីដេអូផ្សេងៗទេបាទអញ្ចឹង DVD នេះហើយនេះគឺជាបកខ្មៅដែលបងប្អូនមានចម្ងល់អញ្ចឹងខ្ញុំសូមស្រាយចម្ងល់នេះគឺជាបកខ្មៅ DVD សម្រាប់ធ្វើការ upload ព័ត៌មានចូលទៅកាន់រយន្ត Fru ដែលមានផ្លូវខ្នល់ចុះបញ្ជីជាមួយនឹងក្រុមហ៊ុន Toyota នឹងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទអញ្ចឹងចម្ងល់នឹងចឹងបងប្អូនមិនបាច់មានការភ័យព្រួយបារម្ភថានឹងជាបកអវ័យឬក៏មាន DVD ដែលគេមិនយកមកប្រើបានមែនទេបាទចឹងបកនេះគឺជាបកមួយដែលសម្រាប់រលយន្ត Toyota Fruz នឹងដែលមានចុះបញ្ជីផ្លូវខ្នល់ហើយមាន map នឹងគឺគេនឹងទិញ license DVD ថ្មីនឹងដាក់ចូលដើម្បីធ្វើការ upload មកកាន់កន្លែង DVD នេះបាទចឹងខ្ញុំសូមធ្វើការជួយពាក្យ agree នេះបាទអញ្ចឹងវានឹងចាប់នៅ let log របស់ខ្ញុំចឹងខ្ញុំជួយមួយនេះបាទអញ្ចឹងនេះគឺជាកន្លែង DVD map ដែលខ្ញុំនិយាយមិញនេះបាទអញ្ចឹង DVD map នេះបើបងប្អូនចុចហើយវានឹងចេញនៅ version របស់ DVD ដែលខ្ញុំដាក់ចូលមិញបាទ please contact dealer ឯណាបាទនេះបាទដើម្បី update នៅ map របស់យើងនេះបាទបើសិនបងប្អូនចុចនៅកន្លែងពាក្យថា coverage area នឹងឃើញតំបន់ដែរ DVD មិញហ្នឹងដែលមានព័ត៌មាននេះបាទនេះគឺជា DVD ដែលមានព័ត៌មានមិញនេះបាទបានដាក់ចូលទៅនេះគឺជា DVD មួយដែលគេទិញ license នៅម្ដុំតំបន់របស់គេហ្នឹងអញ្ចឹងបើសិនជាគាត់ជិះឡាននៅម្ដុំហ្នឹងគឺវាមាន map load ឲ្យងាយស្រួលយើងប្រើ Google Map អញ្ចឹងបាទអញ្ចឹងសម្រាប់អ្នកដែលគាត់ឥឡូវអត់ទាន់មានអាហ្នឹងគឺគាត់ប្រើ Google Map ដូចខ្មែរយកអត់ទាន់មាន register ចុះបញ្ជីនៅជាមួយ Toyota ហ្នឹងគឺយើងប្រើនឹងជាមួយនឹង Google Map តែបើសិនជាបងប្អូនមាន map នេះស្រួលមិនប្រើទៅគឺយើងប្រើលើឡានហ្នឹងចាក់ស្រ័យទៅផ្ទាល់បាទអញ្ចឹងការបង្ហាញនេះគឺខ្លីៗមានតែប៉ុណ្្នឹងសម្រាប់ DVD map នៅក្រោមដៃចង្កូតដែលបងប្អូនចង្អល់ថាបកខ្មៅជាបកអវ័យហ្នឹងបាទអញ
chẳng cả bằng hai nhóm cứ khơi khơi miên để phản ứng hay bằng miên lại nè khó chơi cơ nước sôm khăn tay và tổ phong hay sôm chui subscribe channel bi cây mà điên là bởi tổ bán vì tổ thoải mái và tổ tiết nâng sôm cho ruộng cổ rộp bạp trả cho thông ác nế hay sôm chun bơ vô sọc hiệp lo ngọc nế tờ nà bằng ná nó bà gọp tờ sọc sọ bà tập hiệp ô con sôm chìm riêng bóng phổn.